ียจิตที่กรุปรับอ่านปฏิกาและขนมเมตตุภูมิระบายเมียกำดาวกันแต่คลังแต่แต่หายดูชนะเนตีขมายกรอกลางจำใบเต้าแต่ละสเตสมาในบอบอุ่นรุ่งจีดอ้อยน้อมขณีเงือบลางหายมือเลยจำปัญหาผมรู้น้อมขณีปรังไพรช่วยโรคน้ำนักสลายช่วยสร้อยสร้างเมียดากรรมจีระบายเมียอ้อยบานรู้ที่อำเภอขมัดจีดในปูบำลายจีดแต่บองพูดบางส่วนหนึ่งบางคืนจะเรียงรอทนายสลับหายขยมนี่ยีมาลอยจมลอยจมีบองพูดพุทธเจียมดังถากยมจองสันดาวตุลือบกลนาหนุ่มหายจะเรียงรอทนายปีลบางทนายลาแต่บองพูดบางแคบอารมณ์ตุลือเอาไว้แต่ในจมวิงครูนบองพูดได้หรือเปล่าบองพูดพุทธเจียมบางคืนหนึ่งบางจูบลงไปหารอบสับจมพูกนู้ปีมุกบอกโอนเหมือนกันปัญญาทมถมจมบองคือระบบครุบกรองแล้วขนมระบบดิริชานหุ่นแสนบ้านเพื่อเอาไอ้สังคมปริยากะเงียนเพียบการตั้งนักลงเจ็ดระบบไปเชียบรอดตู้ใจไกรกรอกว่าปรึกความเงียบทีปรุยมันดังตัวเราเอาไว้โยกมองมันเป็นกระเป๋าระบบกลุ่มตาได้กำปองเสร็จเคลียนเงียนบองโอนมวยจมลุนได้เงียนดำตุนอาจหนึ่งตัวโรคซีโลดูหนึ่งทีบาลุก็น้อมคณีเดือโรคฤทธิ์ก็กายแล้วก็ไล่จักสำรามดำไปสวายโรคจุ่มในยาห้าได้กี่บอกเจ้ายกโมตุตูตีนดำไปโรบองค์ละได้จัดกัดกี้กัดขมักต้องคุยจำสมตีนที่สับราชชนตามที่สร้างตามที่ประชุมชนกรอนบานประมันได้เป็นตัวโยตุติงจำในจำนกคลัดมองประตูเตียนเมียนบองพงมือจำนวนผมบานชั่วประเจหนึ่งครุใช้เสียงดาวตุกใช้บอลจองกาประปีตเนียเกียดาวปีนเนียนวิบัตหนึ่งมันจะยุลปีเรื่องจองกาประปีตเนียเกียนิสบังโลกองหายดาวปีตเนียเกียเตียบมโนโรคไว้ซ่องตเนียเกียมันบานก็เต้าตะเนียกีรุบโอ้ยกได้ทีออกดีครวนดูชนะดำใบรัวก็เต้าตะช่วยจำนาสรกตัวรอกลุกพลกรรมในปฏิจิตขางมีในปฏิเสียมปฏิมาเลซีปฏิสถาโมเรย์ปฏิกูเรตังสมงหลักนี้คือสาวกนิตกรรมในปิจิตรกมายกรีกรอนโครบอบเดลชานฮอนแซนสอกไงหายตามสถิติในปีกีบรอดขมายได้บ้านผู้จำนาสรกตุลุกพลกรรมในบรอดเมียนจิตปีเลียนเนี่ยต่อหายนี่เหมือนแมนบางห้างถ้าไปเชี่ยบรอดขมายสบายเจ็ดนุ่งผู้จำนาสรกตุลุกพลกรรมในบรอดหนึ่งปีวิจิกาปุตเตงปีดังขยมยืงมันเป็นจิตจังปีปฏิคลุนหายตัวโรคซีชั่วเลยปฏิปีนุลายนิจิมหาติรุณกรรมทางเพลจัดดอกสหาวมพดนามวยใบปีประดีปีประปนชวนใบปีมาได้ปกชวนใบปีโกนโต้โต้จะถูกใบดวงกลิ่มกรรมเหมือนไทยเป็นจับไม่อย่างตีกาตัวถูกเชื่อมกิจจนมรดิยืนชีกุลก่อมันต้องเงินสำนางจิตที่เป็นจับในปู่ทางกายมรดิหนุ่มตีคืออยู่ฉันจะจูบเรื่องการมือนี้มือเท่าปีสำนักเท่ากายบริเวณนักเชียร์ราบกาได้ยืนชีพชีพปลอดทุกชนะสลบบานซ้อมปริงลุชูตุลุกพลกรรมแล้วปฏิบัติในนี้อยู่บานจูบนั่งอภิษฎรอบโรยชมพูเมียนการรถกิจปีปุริกนักเชียร์สลบเกศได้ตามจับยืนครุบปิลครุบตีกันไหลในที่สุดผู้ยืนเราตำรวจไทยชี้ประมาทหนึ่งวีทุบาทมีปรุงได้หลักแต่กุศลได้ผู้ยืนบ้านเราสกปรกข้อสมบัติหนึ่งบ้านตะตูตกเสาขมีปรุงได้แบบนี้ต่อหาไอ้นายกรัฐมนตรีทำไมเดริชานนท์ใบเกียรติยิ่งถ้าที่บ้านโรคการนี้ไอ้บองโผล่เมียนการนี้เพื่อเลิกบ่อรถติดหาเดริชานี่บ้านมันแทนที่ฐานเราคงโลกนี้ปฏิหน้าของเมียนปิจิปรอดด้วยจำนาพรกตัวโรคซี่ถือการนี้ในปฏิหน้าตีได้ยืงเขาแต่วีห้ามอดนี้ตัวรู้โดยอัดใจยินขมักติดจิตถามว่าชีกาจะแสดงปิจิปรอดในปฏิหน้า
គឺអាចចេញទៅរកការងារនៅប្រទេសក្រៅបានជាងមែនតែគេទៅតាមមុខជំនាញតាមចំណេះដឹងផ្សេងៗនិងទៅតាមផ្លូវច្បាប់ត្រឹមត្រូវតែពួកយើងជាជនដាច់ពោះបាយបើនៅក្នុងស្រុកប្រពុះនិរិឆានដឹកនាំប្រទេសគិតតែពីអំពើពុករលួយនាំគ្នាស៊ីចាក់ច្រាស់មិនគិតបង្កើតការងារឲ្យបានគ្រប់គ្រាន់សម្រាប់ពលករក្នុងស្រុក ហើយបែរជាមកបន្ទោសនឹងមើងងារពីជាប្រជាជនឯងទៅវិញបើនិយាយអចំពួកអ្នកដឹកនាំប្រទេសកម្ពុជាសព្វថ្ងៃនេះគ្មានសមត្ថភាពក្នុងការដឹកនាំប្រទេសទេគឺគ្រាន់តែជាក្រុមចោរឆ្លងអំណាចរួចហើយប្រើក្រោមមុខជាទេវតាថាមកជួយរកសន្តិសុខជូនសង្គមទៅវិញ ដូច្នេះសម្ដីរបស់ពួកមេបោកទាំងនេះយើងជាប្រជាពលរដ្ឋខ្មែរមិនអាចទទួលយកបានទេទន្ទឹមនឹងប្រជាពលរដ្ឋខ្មែរជាមួយជំហានប្រទេសស្ទើរអត់បាយស្លាប់ស្រាប់តែកូនរាជឆានហ៊ុនសែនគឺហ៊ុនម៉ាណីបង្កើតគំនិតបោកប្រជាពលរដ្ឋខ្មែរធ្វើក្រមាវែងជាងគេនៅលើពិភពលោកមានបណ្ដោយដល់ទៅ1000ម៉ែត្រ ហើយបញ្ចូលក្នុងបញ្ជីកំណត់ត្រាមួយអាចបំលែងកំណត់ត្រាឯកតកកម្មពិភពលោកនេះបានបង្ហាញឲ្យឃើញថាពូជត្រកូលហ៊ុននេះតាំងពីអូវរហូតដល់កូនគឺមានកំណត់មកវាខ្មែរនៅគ្រប់ករណីទាំងអស់កាលពីមុនកន្លងមកហ៊ុនម៉ាណីបានផ្ដើមកំណត់ធ្វើនំអន្សមយ៉ាក់ម្ដងហើយតែយើងសុំសួរ ទៅកូនបីសាច់ហ៊ុនសែនថាតើវាមានប្រយោជន៍អ្វីទៅដែលនរឯងបានយកវត្ថុធាតុដើមរបស់ខ្មែរហើយយកទៅធ្វើឲ្យខុសមៀតខុសទម្លាប់បែបនេះនេះគ្រាន់តែជាល្បែងរបស់ពួកនរឯងធ្វើឡើងដើម្បីតែបោកប្រជាប្រដ្ឋខ្មែរមួយចំនួនដែលមានគំនិតទន់ខ្សោយតែប៉ុណ្ណោះចុះបញ្ហាធំៗមួយកំណត់ទៀតមិច ក៏មិនគិតធ្វើផងឬមួយណែឯងធ្វើនេះចង់លាក់បំបាំងនៅរឿងអាស្រូវដែលសង្គម Facebook បានលាតត្រដាងពីចរិតពីរបស់ឯងដែលបានបំពេញទៅលើនារីទន់ខ្សោយឬបើឯងពូកែមែនគួរណាស់តែឯងចូលទៅប្រឡូកក្នុងវិស័យការពារអំពើពុករលួយផ្សេងៗ ការកាប់បំផ្លាញព្រៃឈើដែលឪពុកឯងបានសន្យាថាកាត់ក្បាលបើកាលណាការពារព្រៃឈើមិនបានឥឡូវនេះព្រៃឈើរលីអស់ហើយតើឯងដឹងដែរឬទេចុះបញ្ហាទ្រាសាតែកសិករខ្មែរធ្វើកសិកម្មពឹងទៅលើមេឃនោះមិនក៏ឯងមិនទៅចូលរួមជាមួយនឹងក្រសួងកសិកម្មជួយជីកប្រឡាយទឹកជូនប្រជាកសិករ ធ្វើស្រែបានពីរឬបីដងក្នុងមួយឆ្នាំទៅបញ្ញាទៀតបើឯងមានថវិកាហូរហៀមិនក៏មិនធ្វើកម្មាខ្មែរធម្មតាចែកជូនបងប្អូនប្រជាពលរដ្ឋក្រីក្រម្នាក់មួយទៅបើឯងចង់សំដែងធ្វើនំអន្សមយ៉ាក់មិនក៏ឯងមិនធ្វើនំអន្សមធម្មតាឬចែកជូនប្រជាពលរដ្ឋបរិភោគក៏បានគ្រប់គ្រាន់ទៅនិយាយរួមមកវិញឃើញថាប្រកូលហ៊ុននេះ ពូកែតែខាងបំផ្លាញជាតិលួចជាតិគ្រប់វិស័យនិងបោកប្រជាពលរដ្ឋវិវកនៅគ្មានការរៀនខ្មាស់អ្វីតទៅសោះដូច្នេះម្ដងដំណើរការនេះបងប្អូនរួមជាតិត្រូវតែប្រកាន់នូវគោលជំហររឹងមាំមិនត្រូវចាញ់បោកពូកបាត់ជាតិនេរិឆានត្រកូលហ៊ុននេះតទៅទៀតទេបើបងប្អូននៅតែមានជំនឿថារបបនេរិឆានហ៊ុនតែនេះអាចកែប្រែគំនិតមកដឹកនាំប្រទេស ទៅរកនាទីជាតិបតៃនោះទៅមិនរួចឡើយដូចឥឡូវនេះនេរិឆានហ៊ុនសែនបានសន្យានឹងយុវជនថាជីវិតថ្មីថាបើគូក្បត់ពីសម្ដីគូសូមឲ្យក្មួយធ្វើបាតកម្មតម្លាក់គូចោះក៏ហកទៀតហើយនេះបោកហើយបានដល់ដៃហើយនេរិឆាននេះនឹងប្រែកលាស់ថាត្រូវតែកំទេចចោលអាណាហ៊ានងើបធ្វើបាតកម្ម ដូចដែលវាបានធ្វើក្នុងពេលកន្លងរួចមកហើយលោកអីម្ល៉េះហើយផ្លូវមានតែមួយគឺប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាត្រូវតែងើបឡើងចាប់ទាញកងវាទម្លាក់ចុះពីកៅអី
ដោយការមិនទៅបោះឆ្នោតគ្រប់គ្រងវាអស់ពេលនេះអន្តរជាតិបានលើកជាប់ជាមួយនឹងជាប្រតិកម្មយើងហើយគឺពួកទីវៈជួយយើងជាតំណាងជាវាល្អឯទីរិឆានជាតិមិលលោកជាតិបំផ្លាញជាតិដែលជាសភាវៈអាក្រក់ពួកទីវៈនិងបរាមុខវាទាំងពូជមិនខានឡើយមានអ្នកសូនទៅពួកក្បត់ជាតិ ពីខ្ញុំជាតិផងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមេនីសតាសារដ្ឋអាមេរិកដោយសេចក្តីគោរពប្រណាមនៅថ្ងៃនេះសូមអរគុណដែលបានជួយកិច្ចការនេះគឺជាតាមវិទ្យុខ្មែរពិភពលោកជាទីគោរពប្រណាមថ្ងៃនេះខែអាទិត្យដោយខ្ញុំនៅឆ្ងាយពីបន្ទប់ផលសម្លេងខ្ញុំសូមពិនិត្យលុះខ្លីៗបន្តិចសម្រាប់ថ្ងៃនេះ សំភើបានបង្រ្គប់កិច្ចបន្តិចសម្រាប់ថ្ងៃនេះសូមអរគុណចុះដោយដែលខ្ញុំបានជម្រាបហើយពីម្សិលមិញថាសហរដ្ឋអាមេរិកគេពង្រីកការដាក់ទណ្ឌកម្មលើកម្ពុជាព្រោះការបោះឆ្នោតមិនសេរីឬយុត្តិធម៌ធ្វើបាទសហរដ្ឋអាមេរិកនៅតែបន្តមាន ចំណងតកតងមានតំណាងរបស់ខ្លួននៅកម្ពុជាក៏ដោយតែគេបានបន្ថែមទំហំនៃការបដិសេធទិដ្ឋាការដល់បុគ្គលទាំងក្នុងនិងក្រៅរដ្ឋាភិបាលដែលទទួលខុសត្រូវចំពោះអំពើប្រឆាំងលទ្ធិប្រជាធិបតេយ្យក្នុងករណីខ្លះបំរាមនេះតែប៉ុណ្ណោះកូនប្រពន្ធរបស់បុគ្គលទាំងនោះផងក៏ប៉ុន្តែក្រសួងការបរទេសសហរដ្ឋអាមេរិកគេពុំបាន បញ្ជាក់ឲ្យដឹងថាបុគ្គលអនេះមានទាំងអស់ប្រមាណអ្នកយ៉ាងណាក៏ដោយការពិខែមិថុនាក្រសួងហេរញ្ញវត្ថុសហរដ្ឋអាមេរិកបានបង្កកស្រុកសម្បត្តិរបស់ហ៊ីមិនហៀងនៃវិជាការអង្គភាពអង្គរៈរបស់សម្ដេចខ្វាងដោយអះអាងថាបុគ្គលកន្ធត់រូបនេះជាប់ពាក់ព័ន្ធនឹងអង្គរៈ៣អ្នកនៅក្រៅមេជារបស់ខ្លួន ដែលបានធ្វើការវាយប្រហារយ៉ាងសាហាវទៅលើតំណាងរាស្ត្រសង្គ្រោះជាតិគឺលោកញ៉យចម្រើននិងគង់សុភាកាលពីខែតុលាឆ្នាំ2015ថ្មីៗនេះខាងអង្គការ Human Rights Watch ក៏បានមកពំសាយឈ្មោះអដាមសេនីបាក់ដៃក្រហមចំនួន 12 អ្នកដែល ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនៅកម្ពុជានោះផងដែរហើយកាលពីខែកក្កដាឆ្នាំ 2018 គឺកាន់តែថ្មីៗមកនេះអង្គការ Global Witness ក៏បានផ្សាយឈ្មោះអង្គការគម្រក់ 4 អ្នកនៅក្នុងនោះមាននាសៀម៉ុងរិទ្ធីទ្រីភិតលីយ៉ុងហ្វាត់និងឡាវម៉ុងឈីន ដោយអះអាងថាអ្នកទាំងបួនមានតួនាទីសំខាន់ក្នុងការបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅសិទ្ធិមនុស្សនៅកម្ពុជាបាទប្រកាសណាស់ចំពោះវិធានការនេះរបស់សហរដ្ឋអាមេរិកមន្ត្រីគម្រក់នៃរបបដេរីឆានក៏បាននាំគ្នាចេញមកបញ្ចេញមតិប្រតិកម្មព្រមព្រៀងថាមានខ្លះរហូតដល់គម្រាមថានឹងធ្វើសង្គ្រាមជាមួយសហរដ្ឋអាមេរិកថែមទៀត โดยเด็กยมบาลบางโยกสมเลงเป็นทวดยิงบนเฮียงโยมจ่าจูนลงในเนื้อสตับกาปีมาสอนในอิสลามจนพวกปัวสัตว์เซกโดยที่ซอกเอซานหรือก็ไพซีพาวไซซีพานอะไรนั้นมันจะไม่เติมสร้างสมใดพวกเวียมาจมเรียดเอเพราะพวกเวียซีประคายระบอบจังไรเอาจำแต่ปลุกยกบ้องมังไงเติมแต่ปนอบา អរលោកនាងមានស្ដាប់ជាទីគោរពប្រាប់អានតទៅទៀតនេះខ្ញុំសូមលើកយកទស្សនៈរបស់លោកបណ្ឌិតឌីការ៉េតតាមចំណងជើងថាក្រោយការបោះឆ្នោតរបស់ហ៊ុនសែនយកមកអានជូនលោកនាងស្ដាប់បាទលោកហមប៊ុនឆាយបានផ្ញើអត្ថបទនេះមកក្នុង inbox របស់ខ្ញុំតាំងតាពីម្សិលមិញតែខ្ញុំគ្មានពេលអានបាទហើយមុននឹងចេញធ្វើដំណើរទៅចូលរួមពិធីជប់លៀង នៅហាងវាំងអ្នកជំនាញអាទីក្រុងឆាឡាតពេលនេះខ្ញុំសូមអានអត្ថបទនេះរបស់លោកបណ្ឌិតជូនលោកអ្នកស្ដាប់បាទការបោះឆ្នោត
ពីថ្ងៃទី29កក្កដាកន្លងមកនេះមិនមែនជាការបោះឆ្នោតទេគឺវាជាពិធីសម្របច្បាប់ហើយអំណាចផ្ដាច់ការរបស់ហ៊ុនសែនស្របទៅតាមច្បាប់សក្តិភូមិរបស់គាត់តែប៉ុណ្ណោះចំនួនអ្នកទៅបោះឆ្នោតដែលបានទៅដោយសារការទិញទឹកចិត្តបន្តិចបន្តួចផ្សំនឹងការបង្ខំការគំរាមការបំភ័យដូចជាតាមរោងចក្រតាមផ្សារតាមស្រែចម្ការដោយកងកម្មាភិបាលហ៊ុនសែននោះមានបានសម្ដែងឆន្ទៈតែស្មោះត្រង់នោះទេគឺមានខុសពីពួកខ្មែរក្រហមដែលវាសង្កត់សង្កិនគេហើយហើយកោះហៅប្រជាជនឲ្យទៅប្រជុំទាំងដៃអបអរសាទរអំណាចរបស់វានោះទេហើយនេះព្រោះជាដេជោហ៊ុនសែនខំស្រែកបំពងនៅសេចក្តីរីរាយនឹងលទ្ធផលនៃការបោះឆ្នោតនោះយ៉ាងណាក្តីក៏គេមិនបានឃើញប្រជាជនខ្មែរបង្ហាញនូវការអបអរជាមួយគាត់ដែរពីព្រោះសេចក្តីឈឺចាប់និងកំហឹងរាប់ឆ្នាំមកហើយទល់នឹងរបបហ៊ុនសែនវានៅពេញដើមទ្រូងនៃយុវជនប្រជាជនខ្មែរទូទាំងប្រទេសជានិច្ចដដែលហ៊ុនសែនមិនអាចបំបាក់ឬបន្ថយអំពើពុករលួយនៃពួកកម្មាភិបាលធំតូចរបស់គាត់បានទេពីព្រោះវាជាខឿននៃអំណាចរបស់គាត់ហ៊ុនសែនមិនអាចបញ្ចេញសេវាកម្មសាធារណៈឲ្យបានជ្រាបទៅដល់ប្រជាជនបានឡើយពីព្រោះវាត្រូវគឿងនឹងអំពើពុករលួយទាំងនោះហ៊ុនសែនមិនអាចរកការងារសមរម្យឲ្យខ្មែរធ្វើទេពីព្រោះយួនក្តីចិនក្តីដែលគ្រប់គ្រងសេដ្ឋកិច្ចខ្មែរសព្វថ្ងៃគេយកឲ្យគ្នាគ្នាគេអស់ហើយហើយកូនខ្មែរមានតែផ្លូវធ្វើគូលីគេឬក៏រត់ចោលស្រុកជាបន្តទៀតតែប៉ុណ្ណោះសេចក្តីឈឺចាប់និងកំហឹងនៃយុវជនប្រជាជនខ្មែរក៏មិនអាចសាបបាត់ដែរតែហ៊ុនសែនដែលមិនចេះកិច្ចការគ្រប់គ្រងអ្វីសោះក្រៅពីការច្បាំងបន្តិចបន្តួចដែលគេប្រើក្នុងការកំចាត់ពួកអ្នកទាស់នឹងគាត់តាំងតពីជាង30ឆ្នាំមកហើយនោះក៏នឹងប្រើកម្លាំងពេកស្ដៃបង្ក្រាបប្រជាពលរដ្ឋជាថ្មីទៀតទៅអំណាចផ្ដាច់ការហ៊ុនសែននឹងនៅវិលវល់នៅក្នុងរង្វង់កងប្រឆាំងបង្ក្រាបប្រឆាំងទៀតបង្ក្រាបទៀតប្រឆាំងថែមទៀតក៏បង្ក្រាបថែមទៀតនេះមិនអាចទៅធ្វើការកែទម្រង់ឬកិច្ចអភិវឌ្ឍអ្វីបាននោះឡើយពីព្រោះនៅសម័យនេះគំស្មានថាគេអាចបង្ក្រាបឬបំបត្តិអ្នកតវ៉ាអ្នកប្រឆាំងឬការដោះដាលនៃក្រុមសង្គមស៊ីវិលនោះបាននោះឡើយការចាំបាច់ផ្លាស់ប្ដូរអ្នកដឹកនាំជាច្រកចេញតែមួយគត់ដើម្បីធ្វើកំណែទម្រង់នៃរបបនយោបាយនិងដោះស្រាយបញ្ហាធំធំនៃប្រទេសទោះនៅក្នុងរបបកុម្មុយនីស្តថ្ងៃក៏គេតែងតែធ្វើការផ្លាស់ប្ដូរអ្នកដឹកនាំជាទៀងទាត់ដែរហ៊ុនសែនដែលជាប់ច្រវាក់នៃប្រព័ន្ធអំណាចរបស់គាត់ហើយមិនអាចធ្វើការផ្លាស់ប្ដូរមនុស្សដោះស្នំនៅក្នុងរដ្ឋបាលរបស់គាត់ឬក៏ផ្លាស់ប្ដូរប្រព័ន្ធសង្គមកិច្ចសេដ្ឋកិច្ចអ្វីបាននោះទេគាត់និងកូនចៅគាត់ល្មមចោះចែងពីអំណាចយ៉ាងហើយណាស់មួយរយៈកាលសិនទៅការផ្លាស់ប្ដូរអ្នកដឹកនាំដោយសន្តិវិធីជាវិញបដិវត្តឈាមស្រស់គឺធ្វើឡើងតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីដោយស្មោះត្រង់បើមាននយោបាយខ្មែរមានសន្តិយ៉ាងនេះហើយគេនឹងចាំបាច់ហៅរោគបរទេសឲ្យមកជួយត្រួតពិនិត្យការបោះឆ្នោតអ្វីនេះពីព្រោះយើងជឿថានៅពេលនេះប្រជាពលរដ្ឋខ្មែរ 90% បានដឹងបានយល់អំពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីមកហើយហើយត្រូវការនៅយុត្តិធម៌ជាខ្លាំងការរួបរួមជាតិក៏នឹងកើតមានជាបន្ទាប់ជាមិនខានប្រតិកម្មដ៏ខ្លាំងក្លានៃអន្តរជាតិទីខាងលិចនិងខាងកើតនៅពេលនេះចំពោះរបបហ៊ុនសែនមិនមែនជារឿងធម្មតាទេពីព្រោះគេកំពុងមានទំនាស់ចិត្តនឹងគ្នាជាច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះហើយកម្ពុជាក៏ជាចំណុចយុទ្ធសាស្ត្រមួយសំខាន់របស់គេក្នុងតំបន់នេះដើម្បីឲ្យកម្ពុជាជៀសផុតពីការប្រកួតគ្នានៅផ្ទះខ្លួននៃមហាអំណាចទាំងនោះអ្នកទទួលខុសត្រូវខ្មែរត្រូវប្រកាន់នយោបាយអភិក្រិតយ៉ាងម៉ត់ចត់កុំថាតែមួយហើយត្រូវខាស់ខ្នែងបង្រួបបង្រួមប្រជាពលរដ្ឋជាចាំបាច់ដើម្បីស្ថាបនានិងពង្រឹងគ្រឹះមូលដ្ឋានជាតិនេះជាអនុសាសន៍ជាការប្រមានយ៉ាងច្បាស់លាស់នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៃកម្ពុជាកាលពី27ឆ្នាំមុន
ហ៊ុនសែនដែលជាអ្នកបង្កបង្កើតបញ្ហាសោកសៅនិងស្ថានភាពប្រឈមមហន្តរាយខាងលើមានអាចដោះស្រាយច្រវាក់វិនក៏ខ្មែរនឹងបានទេហ៊ុនសែនត្រូវតែចោះចែងពីអំណាចនេះក៏រ៉េតប្រទេសបារាំងខែទី15សីហា2018បាទអរគុណបាទអរគុណដែលបានឱកាសឲ្យខ្ញុំអាចអត្ថបទដ៏មានខ្លឹមសារមួយនេះ ខ្ញុំសូមបញ្ចប់ពីនេះពីនោះថ្ងៃអាទិត្យនេះខ្លីៗទៅចុះតែមុននឹងជម្រាបលាខ្ញុំសូមអរគុណលោកសារ៉ាសេនិងអ្នកស្រីសុខាហូសេងពីរដ្ឋអ៊ីលីណយដែលបានផ្ញើបច្ច័យ40ដុល្លារទៅជួយទ្រទ្រង់វិទ្យុខ្មែរពិភពលោកអរគុណលោកអ្នកទាំងពីរយ៉ាងជ្រាលជ្រៅបាទគូស្រីរបស់ខ្ញុំគេថតរូបផ្ញើមកឲ្យចាំមើលអេបរៃអង្គោប្រុស ឥឡូវនេះខ្ញុំបានមូវបាទបានរើផ្ទះហើយអញ្ចឹងទៅចុះមួយភាកធំមកនៅឯបរិយអង្គររដ្ឋមាត់ខារ៉ូឡៃណាដូច្នេះបើសិនជាលោកអ្នកនាងមេត្តាជួយគាំទ្រវិទ្យុខ្មែរពិភពលោកនិងជួយគាំទ្របរិយអង្គរសូមមេត្តាផ្ញើជំនួយមកអាសយដ្ឋាននេះបាទ 3788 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 8
AOWLAND Rai Vigil Rikama NC North Carolina và Rosetta NC ai code thứ mà pay bằng bay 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 và mà pay bằng bay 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 ví dụ các nông thôn qua website của vị chủ khai mai bị phục lộc có miền tây sẽ xây thán lâu càng chuyển đại là tu nên nhiên ai mơ trong nước bạn là đi xin các em xem ở cún lộc sạ sẽ là bạn nhà sẽ làm lại $50 vào ở trong ai sắm bật mũi chụp tiệt ban tổ tour pi rat California cứ pi bang thom rồi bảo nhom lộ có thốn đỏ khá hán rồi bảo còn dương mà lộ bảo miền côn cầm mặt hai lực tự chết nhom chụp mau chỉ mũi nâng prak mà pay đô la xong ở cún mà xong ở cún sắp lư xong lên ôn từ mà bảo sọc ca nó không chết anh đất ôn á จะ hơi nơi dài nơi สมัยแต่ชื่อรถเตอร์สมรามันบานนึ่งมันไปพระเอลดาวเปรอินแต่มาดองคุณบ่มนักรบพระโอนนึ่งมันสาบตูนไล่พระโอนกำปองแต่สตาตุกได้กำปองแต่ลิกซ้ำซ้ำเต่าหายเอาเมียนจุมโฮลางวิ่งไทยจะสาสกปรกพ่อโอนมาออกคนบ่ออกคนอย่างเชี่ยวเชี่ยวจมกัวบ่มน้อยสำหรับใครนี้จำเก่าจัดบองได้แต่คำปฏิมาติปฏิโกยกเลยมาช่วยวิจุยคือช่วยบรรทุกเพื่อระวังยมได้สมจิมเรียกรองกรองเข้มกับปงแต่ยับเพราะการติงสโนว์มันแก่เราจะพอดซ้อว่าในสิทธิ์อ่าลุยดีแก่เสียหายบางอย่างเจ้าคำก็สมจิมเรียกบองท่าโลมิจานอนฮีปีบาจิตปีเตบาจิตเบลยมบางทียิ้มตุรสับมาโรบองจางดองหายจับอูปรับยมดับบองมันเลิกตุรสับก็ในเชนส์ลำบองแกะตรงตรับตัววิ่งตามระยะเมสเซนเจอร์ชั่วโมงเป็นจีบอกว่าคืออะโตเมียมอะโตเมียมอะโตเมียมจะเสอ A T O M I U M อะโตเมียมอะโตเฮียหรืออะโตเมียมอารมณ์นี้ยังในสับจิตีกรุบกรับอ่านทีนี้เป็นโอกาสที่สมเอวังแต่ปัจจัยกับปัจจัยมุ่งหนึ่งจุดเรียบเรียบยมกิจการงานนี้งานติดไปใช้คำสอน